rip sure, bong all to room gym. Capit high, but hay pee, kay, the long tenny. Can I pack some fruit chip, ban chop, hat a lake look at prom cream mui, gym wake and a pack, bridge to Cambodia. Secretary some racket, dam bay, lost right. We back the yobai in the putting Cambodia. Nung ban chop, sapip car, tantan. ដែលយើងបានដឹងឮទាំងអស់គ្នាហើយមុននឹងវិនិច្ឆ័យឬធ្វើការថ្កោលទោសអ្វីមួយសូមបងប្អូនចូលរួមជាតិរងចាំបន្តិចសិនតើតែពេលវេលាការងាររបស់យើងនិងលទ្ធផលដែលយើងទទួលបានបានចេញជារូបរាងច្បាស់លាស់ទើបបងប្អូនចូលរួមជាតិអាចវិនិច្ឆ័យថាយើងធ្វើនេះ ត្រូវឬក៏មិនត្រូវចំពោះខ្ញុំយល់ឃើញថាគ្មានជំរឹះណាល្អជាងជំរឹះដែលយើងបានសម្រេចនេះទេទី1គឺយើងបានបញ្ចប់សភាពការទាំងតែអ្នកដែលត្រូវបានគេចាប់ខ្លួនហើយយកទៅដាក់ពន្ធនាគារគឺត្រូវបានដោះលែងអស់ហើយបន្តិចទៀតនេះជីវវិទ្យាប្រតី នឹងត្រូវបើកឡើងវិញដើម្បីឲ្យប្រជាពលរដ្ឋទៅជួបជុំគ្នាដោយពេលមុនមុនទៀតបំរាមហាមឃាត់មិនឲ្យប្រជាពលរដ្ឋធ្វើបាតកម្មបង្ហាយក្បួនតាមផ្លូវបំរាមនោះត្រូវលុបចោលគឺយើងនឹងមានសិទ្ធិសេរីភាពដូចដើមនេះតែសូមបញ្ជាក់ថាអ្វីដែលសំខាន់គឺបំណងរបស់យើងគោលជំហររបស់យើងនៅតែដដែល យើងចង់បានអីអ្វីដែលសំខាន់ជាងគេគឺចង់ឲ្យមានការផ្លាស់ប្ដូរកោជបហើយការផ្លាស់ប្ដូរនេះគឺអាចធ្វើទៅបានគឺតាមតែរយៈសភាតើតើយើងទៅកែច្បាប់កែរដ្ឋធម្មនុញ្ញទើបយើងអាចផ្លាស់ប្ដូរកោជបបានឥឡូវនេះយើងទទួលបានលទ្ធផលដូចយើងចង់បានហើយពីព្រោះអនុវត្តកិច្ចប្រឹងប្រែងនេះទៅ គឺនឹងមានការផ្លាស់ប្ដូរសមាជិកគរជបពីមុនសមាជិកគឺសុទ្ធតែអ្នកដែលស្ដាប់បញ្ជីឬគ្រប់គ្រងគណៈបកប្រជាជនទាំងអស់នៅក្នុងគរជបតែឥឡូវនេះក្នុងចំណោមសមាជិក9រូបគឺ4រូបមកពីគណៈបកសង្គ្រោះជាតិ4រូបមកពីគណៈបកប្រជាជនកម្ពុជាហើយ1រូបត្រូវរើសដោយមានការព្រមព្រៀងគ្នា រវាងគណៈបកទាំងពីរដូចនេះក្នុងកោជបថ្មីនេះអត់មានគណៈបកណាមានព្រៀបឬគណៈបកណាមួយទៀតទេគឺត្រូវតែធ្វើយ៉ាងដូចម្តេចឲ្យកោជបនេះដំណើរការដោយមិនរំលងឈានីឲ្យការបោះឆ្នោតមានលក្ខណៈត្រឹមត្រូវយុត្តិធម៌ចំពោះថ្ងៃខែបោះឆ្នោតគឺយើងត្រូវតែរៀបចំកោជបជាមុនសិនបើយើងបោះឆ្នោតព្រៀបថាបោះឆ្នោតឆ្នាំក្រោយ ក៏គ្រោះថ្នាក់ដែរពីព្រោះឆ្នាំក្រោយគឺកោជបមិនទាន់រៀបចំបានឡើងវិញត្រឹមត្រូវបោះឆ្នោតរបៀបមុនទៀតលទ្ធផលដូចមុនទៀតនឹងមានរឿងទៀតអញ្ចឹងយើងនឹងកំណត់ថ្ងៃបោះឆ្នោតពេលណាយើងរៀបចំកោជបបានត្រឹមត្រូវហើយពេលនោះយើងនឹងមានការកក់ក្រៅថាការបោះឆ្នោតលើកក្រោយនឹងឆ្លុះបញ្ចាំងឆន្ទៈប្រជារាស្ត្រខ្មែរ យ៉ាងត្រង់ត្រូវមិនមែនដោយការបោះឆ្នោតលើកមុនទេការងារទាំងអស់នេះគឺយើងនឹងធ្វើដោយសន្តិវិធីហើយខ្ញុំសូមធានាថាយើងនឹងមានប្រសិទ្ធភាពពីព្រោះយើងបង្ខំជំរុញធ្វើតែបាតកម្មមិនគ្រប់គ្រាន់ទេយើងបានសាកល្បងគ្រប់បែបយ៉ាងហើយឥឡូវនេះគេបានឃើញកម្លាំងរបស់គណៈបក្សសង្គ្រោះជាតិគេបានឃើញការបដិញ្ញាចិត្ត របស់អ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិពេលនេះជាឱកាសដើម្បីយើងអនុវត្តអ្វីដែលយើងបានសម្រេចជាមួយគ្នាតែអនុវត្តតាមរយៈច្បាប់បោះឆ្នោតតាមរយៈការកែធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីឲ្យកំណត់របស់យើងមានចែងត្រឹមត្រូវក្នុងច្បាប់និងក្នុងរដ្ឋធម្មនុញ្ញពេលនោះអត់មាននរណាប្រកែកបានគឺត្រូវតែបោះឆ្នោតឲ្យបានត្រឹមត្រូវលើក្រោយ ให้บอชนาวไปบ้านตรงไปเรื่อยๆคือกระดาษสองประจิตฉบับที่ชนะส่งออกคุณส่งจะเปรียบ